យើងមានល្បិចដែលបងប្អូននៅ behind the scene ត្រូវមើលឲ្យឆ្លុះមិននៅក្នុងការធ្វើ balance sheet យើងមានល្បិចដែលបងប្អូននៅ behind the scene ត្រូវមើលឲ្យឆ្លុះមិនការពិតបងប្អូនមើលឃើញទាំងអស់អ្វីដែលខ្ញុំធ្វើអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺបងប្អូនឃើញទាំងអស់ហើយឥឡូវនេះខ្ញុំចង់ច្បាច់ចូលគ្នាឲ្យចេញជាជំហានវិញម្ដងណាច្បាច់ឲ្យចេញជាជំហានចេញស្ដាប់អឺឥឡូវសុំចេញជាជំហានទី1តើខ្ញុំធ្វើគេបងប្អូនតើខ្ញុំឡងមកជំហានឡងជំហានទី1ដល់ខ្សែខ្ញុំមើលទៅខ្ញុំគូសផ្លូមកទៅដល់ខ្ញុំឡងអាទី1ចោលអឺទី1ជំហានដែលយើងធ្វើ balance sheet បងប្អូនអឺ balance sheet ប្រៀបធៀបបិទនៃការប្រៀបធៀបមិញណា step 1បងប្អូនជំហានទី1គឺ understand good យល់ចំណុចល្អយល់ចំណុចពិសេសដែលគាត់ទទួលបានពីគូប្រកួតប្រជែងរបស់យើងអញ្ចឹងខ្ញុំឆ្កាស់ຫມិច្ខ្ញុំស្វែងយល់ຫມិច្ខ្លំហោຫມិច្ខ្មកពីណា brand អីខ្ញុំស្វែងយល់ទាំងអស់អំពីចំណុចខ្លាំងនិងចំណុចល្អរបស់គូប្រកួតប្រជែងរបស់យើងមិនខ្ញុំយល់អត់ឡើយទាំងអស់ខ្ញុំយល់ឯងខ្ញុំដឹងគូប្រកួតប្រជែងមកពីណាគាត់នៅក្នុងភ្នំពេញម្នាក់នៅឯណាយើងអត់ដឹងតែគាត់ថាគាត់ភ្នំពេញម្នាក់ទៀតគាត់ថានៅទឹកថ្លាមួយយកពីចិនមួយយកមកពីអារ៉ាប់ប៉ុន្តែគាត់ជាអ្នកយកមកហើយបន្តមានសែដើរលក់ហើយមួយខែទៅម្ដងឃ្លៀច្បាស់ពីរបៀបធ្វើការរបស់ឲ្យគេរបៀបធ្វើការរបស់គូប្រកួតប្រជែងរបស់យើងយើងមើលច្បាស់តែម្ដងកន្លែងគុតរបស់គូប្រកួតប្រជែងយើងច្បាស់តែម្ដងឡើយដឹងតាមរយៈអីគេតាមរយៈយើងស៊ូគាត់ផ្ទាល់យើងអត់តាមរយៈការដែលយើងស្វែងយល់ខ្លួនឯងទេគឺតាមរយៈយើងស៊ូគាត់អញ្ចឹងគឺយើង understand good ពីគាត់ពីចាំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144